្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe ឬចុចសញ្ញារូបកណ្ដឹងសូមអរគុណពីឌីណាមេឡូឌីក៏បាននិយាយថាជំរាបសួរលោកគ្រូខ្ញុំសូមឲ្យលោកគ្រូជួយបកស្រាយពន្យល់បង្ហាញអំពីថាតើធ្វើយ៉ាងដូចម្ដេចទៅពូកែទំនាក់ទំនងជាមួយនឹងមនុស្សទូទៅតើមានយុទ្ធវិធីខ្លឹមខ្លឹមពិសេសអ្វីខ្លះទៅពូកែខាងទំនាក់ទំនងបាទសូមអរគុណទុកជាមុនក្នុងការបកស្រាយបាទដើម្បីឲ្យយើងពូកែទំនាក់ទំនងគឺយើងត្រូវស្គាល់មនុស្សឲ្យបានច្រើនជួបគេញញឹមដាក់គេជួបគេនិយាយទៅកាន់គេជួបគេសួរនាំអំពីគេជួបគេបារម្ភខ្វល់ខ្វាយអំពីគេបានស្គាល់គេហើយរក្សាការទំនាក់ទំនងជាប្រចាំជារឿយៗអាចមួយអាទិត្យម្ដងអាចមួយខែម្ដងឲ្យតែយើងបានធ្វើជាប្រចាំឲ្យតែយើងចង់ពិតប្រាកដហើយបើយើងមិនបានមើលឃើញអំពីគុណប្រយោជន៍នៃការទំនាក់ទំនងទេឬបើយើងល្ងង់ក្នុងរឿងដែលយើងមិនយល់អំពីអត្ថន័យនៃការទំនាក់ទំនងទេយើងប្រកាសជាធ្វើខុសទំនងយ៉ាងម៉េចយើងមើលបងប្អូនខ្លះបងប្អូនខ្លះមិនដែលទំនាក់ទំនងសួរនាំគេទូរស័ព្ទទៅកាន់គេនិយាយទៅរកគេសួរសុខទុក្ខគេមិនដែលស្រាប់តែដល់ពេលការមកហៅមកអញ្ជើញការដល់ពេលបន់មកអញ្ជើញបន់មកអញ្ជើញការដល់ពេលមានវិធីជប់លៀងណាមួយមកអញ្ជើញដល់ពេលមានអាសន្នណាមួយមករកឲ្យជួយណាយើងសាកគិតមើលឬក៏ដល់ពេលគេជោគជ័យអាពេលគេក្រីក្រពេលគេមានអាសន្នពេលគេលះមលាមអត់រក្សាការទំនាក់ទំនងអត់រាប់អានគេទេតែនៅពេលដែលគេជោគជ័យចាប់ដើមក្លើកមកមករកខ្វែលខ្វែលខ្វៀលខ្វៀលនេះគេហៅថាខ្សោយទំនាក់ទំនងទំនាក់ទំនងគឺថាត្រូវធ្វើឡើងដោយសតចិត្តដោយចិត្តបរិសុទ្ធជាការពិតណាស់ការទំនាក់ទំនងយើងប្រកាសជាមើលឃើញនៅផលប្រយោជន៍ផ្សេងផ្សេងប៉ុន្តែឲ្យយើងឆ្លាតថាផលប្រយោជន៍ផ្សេងផ្សេងដែលយើងចង់បាននោះគឺយើងមុននឹងទទួលបានវាយើងត្រូវផ្ដល់ឲ្យគេសិនអ្នកខ្លះគិតតែពីអ្វីដែលខ្លួនឯងចង់បានអត់គិតពីអ្វីដែលអ្នកដទៃចង់បានចង់បានតែរបស់គេចង់បានតែផលប្រយោជន៍ពីគេឧទាហរណ៍ថាមានមនុស្សម្នាក់ជឿភ្នែកគេបានទូរស័ព្ទទៅកាន់មនុស្ស10នាក់ឲ្យជួយរកពេទ្យដែលព្យាបាលភ្នែករបស់គេណាយើងដឹងអញ្ចឹងភ្លាមយើងចាប់ដល់ស្វាស្វែងរកគ្រូពេទ្យឲ្យគេដើម្បីជាការជួយគេដើម្បីបង្ហាញឲ្យឃើញថាយើងមានចិត្តស្មោះត្រង់មានចិត្តស្មោះសរដល់តែពេលអ្នកជឿភ្នែកនឹងទូរស័ព្ទទៅកាន់10នាក់សាប់តែ9នាក់អត់អីទេបងចាំខ្ញុំរកឲ្យម្នាក់ទៀតអត់អីទេបងចាំខ្ញុំរកឲ្យម្នាក់ទី2ចាំខ្ញុំរកឲ្យអ្នកទី3ចាំខ្ញុំរកឲ្យអ្នកទី4ចាំខ្ញុំរកឲ្យអ្នកទី5ចាំខ្ញុំរកឲ្យរហូតដល់9នាក់គឺថាចាំខ្ញុំរកឲ្យរហូតប៉ុន្តែរកឲ្យនឹងដាក់ទៅទូរស័ព្ទហើយបិទទូរស័ព្ទអត់មានរកឲ្យគេទេនិយាយឲ្យទៅរួចទៅពីមាត់ទេនិយាយគួសមคล้ายๆតែប៉ុណ្្នឹងឯងហើយដល់ពេលយើងធ្វើបែបហ្នឹងយើងធ្វើបែបហ្នឹងដល់ទៅពេលថ្ងៃក្រោយទៅអ្នកជឿភ្នែកនឹងរកគ្រូពេទ្យព្យាបាលបានដោយមនុស្សម្នាក់នៅក្នុងចំណោម10នាក់នឹងជាអ្នករកឲ្យអញ្ចឹងមនុស្សម្នាក់ដែលទទួលទូរស័ព្ទថាខ្ញុំរកឲ្យហើយគាត់ស្វាស្វែងរកគ្រូពេទ្យនៅខេត្តតាកែវគ្រូពេទ្យនៅកៀនក្លៀងគ្រូពេទ្យនៅខេត្តណាផ្សេងផ្សេងគ្រូពេទ្យនៅតាមពេទ្យណាផ្សេងផ្សេងហើយទូរស័ព្ទមកប្រាប់វិញអានោះហៅថាអ្នកបកកែតំណែងតំណងអ្នកចេះតំណែងតំណងដល់ពេលយើងអត់មនុស្សឥឡូវអត់ចាំតែទទួលតែលៀបសការៈពីយើងចាំតែទទួលតែផលប្រយោជន៍ពីយើងអ្នកខ្លះទៅយើងខលទៅសួរទៅមិនជួយរកឲ្យខ្ញុំបានទេអូបងអើយទូរស័ព្ទអស់លុយបាត់ហើយអូបងអើយខ្ញុំទូរស័ព្ទទៅ 3-4 កន្លែងដែរប៉ិនអត់មានណាគេស្គាល់សោះកក់គេទៀតនឹងហើយដែលហៅថាចង់បានតែប្រយោជន៍ពីគេដល់តែថ្ងៃមួយគេធ្វើធំអ្នកជឿភ្នែកនឹងបានធ្វើធំស្រាប់តែបងអើយខ្ញុំផ្ញើកូនមួយឲ្យធ្វើការផងបងអើយជួយកូនខ្ញុំមួយផងបងអើយចេះបងអើយចុះណាអាហ្នឹងចង់បានតែប្រយោជន៍ពីគេអត់មានគិតពីគេមនុស្សហ្នឹងអាមនុស្សអាត្មានិយម
ហើយយើងខ្សោយអារឿងហ្នឹងអាគេមានអាសន្នគេអន់ក្រគេមានបញ្ហាវឹកវរអត់ជួយគេទេអត់ខ្ចីជួយគេអត់អើពើគេខ្លះដាក់ទំនាយគេទៀតដល់តែគេចាប់ដើមធូរធារចាប់ដើមជោគជ័យចាប់ដើមឡើងខ្ពស់សាប់មកតោងគេយើងធ្វើបែបហ្នឹងសួរអាហ្នឹងថាការតំណែងតំណងរបស់យើងយ៉ាងម៉េចសេរ៉ូការតំណែងតំណងរបៀបហ្នឹងគឺជាការតំណែងតំណងសេរ៉ូយើងចង់តំណែងតំណងអ្នកណាម្នាក់ជាសំណាងណានៅពេលដែលគេពឹងយើងនៅពេលដែលគេប្រាប់ថាឥឡូវអូនណាបងចង់រកជាងសំណងមួយអូនអាចជួយរកបងបានទេអូចាំខ្ញុំរកឲ្យបងហើយយើងចាប់ដើមស្វាស្វែងទូរស័ព្ទទៅពឹបពឹបពឹបមេសសេជមកវិញឬក៏ទទួលបានដំណឹងហើយខលមកប្រាប់គាត់វិញឬក៏យកលេខទូរស័ព្ទនោះឲ្យភ្ជាប់តំណែងតំណងជាមួយគាត់ដោយផ្ទាល់អានឹងបានកែហៅតែប្រកែតំណែងតំណងដល់យើងឆ្លើយឲ្យទៅរួចពីមាត់ចាំខ្ញុំជួយរកឲ្យប៉ិនស្ងាត់ឈឹងមេសសេជក៏មិនមេសសេជមកប្រាប់ក៏មិនប្រាប់ទូរស័ព្ទក៏មិនទូរស័ព្ទមកដល់ពេលថ្ងៃក្រោយមានអាសន្នខ្លួនឯងពឹងរកគេគេជួយម៉េចធ្វើជាមនុស្សក៏មើលឃើញតែពីប្រយោជន៍របស់គេកាលណាយើងចង់ក្លាយទៅជាអ្នកប្រកែតំណែងតំណងយើងត្រូវតែតំណែងតំណងទៅកាន់មនុស្សទាំងអ្នកមានទាំងអ្នកក្រទាំងបុរសទាំងនារីទាំងពេលគេឈឺទាំងពេលគេមានអាសន្នអន់ក្រទាំងពេលគេមានបញ្ហាហើយជាពិសេសគឺនៅពេលដែលគេមានបញ្ហាហ្នឹងនៅពេលដែលគេមានបញ្ហាហ្នឹងគឺជាឱកាសដ៏ល្អជាទីបំផុតក្នុងការទៅជួយគេផ្ដល់គំនិតឲ្យគេរាប់អានគេគេអត់ភ្លេចគុណយើងវាពិតជាមានអ្នកខ្លះភ្លេចគុណប៉ុន្តែយើងកុំគិតអារឿងតិចតិចមនុស្សភាគច្រើនគឺអត់ភ្លេចគុណយើងទេហើយចងចាំក្នុងចិត្តណាដល់ពេលយើងអត់យើងចាំតែគេខ្វង់ខ្ពស់គេមានចាំមករាប់អានគេយើងកុំភ្លេចណាផែនដីវិលថ្ងៃនេះយើងអាចនឹងខ្ពង់ខ្ពស់ជាងគេថ្ងៃណាមួយដែលកើតឡើងចំពោះយើងបញ្ហាអ្វីមួយកើតឡើងចំពោះយើងយើងអត់ដឹងទេហើយនៅពេលដែលយើងអត់ដឹងឬក៏ពេលដែលយើងធ្លាក់ខ្លួនមានបញ្ហាអានោះយើងទៅពឹងគេវិញជាបញ្ហាហើយដល់ពេលគេមិនមើលមុខអាងថាគេនឹងចេះគេចុះឥឡូវអាចថាគេជាកូនរាជដល់ក្រីក្រម្នាក់យើងជាកូនមន្ត្រីដល់ធំម្នាក់យើងខ្ពើមគេប្រយ័ត្នថ្ងៃក្រោយអានោះវាខំរៀនប៉ាកែវាឡើងទៅធ្វើធំហើយឲ្យយើងចូលអាត្រែទៅអានោះវាធ្វើធំយើងត្រូវការពឹងអានោះវិញម៉េចទាំងការតំណែងតំណងសំខាន់ណាស់ជាពិសេសដើម្បីខ្លាចជាអ្នកតំណែងតំណងដល់ប៉ាកែគឺរកប្រយោជន៍ឲ្យគេកុំតែចង់បានប្រយោជន៍ពីគេអ្នកខ្លះមុននឹងតំណែងតំណងគិតក្នុងចិត្តថាអាមួយនឹងបានប្រយោជន៍អីសម្រាប់អញតំណែងតំណងវាបាទបើគិតបែបនេះក៏មិនខុសដែរយើងអាចគិតបានបែបហ្នឹងប៉ុន្តែយើងក៏ធ្វើបែបហ្នឹងយើងត្រូវគិតថាម្នាក់ហ្នឹងថ្ងៃក្រោយអាចនឹងមានផលប្រយោជន៍ចំពោះខ្ញុំប៉ុន្តែពេលនេះអ្វីដែលខ្ញុំត្រូវគិតខ្ញុំត្រូវតែរកផលប្រយោជន៍ឲ្យម្នាក់ហ្នឹងទៅបើម្នាក់ហ្នឹងមានបញ្ហាខ្ញុំជួយដោះស្រាយបញ្ហាម្នាក់ហ្នឹងបើម្នាក់ហ្នឹងមានអាសន្នខ្ញុំជួយបើម្នាក់ហ្នឹងធម្មតាទេរាប់អានគាត់ទុកឲ្យហើយពេលខ្លះឥឡូវយើងនិយាយពីអត្តពលនៃការតំណែងតំណងយើងគិតមើលគេជាអ្នកមានម្នាក់ដែលគេខំរកស៊ីមកភ្លុកទឹកភ្លុកដីធ្លាប់ជោគជ័យធ្លាប់បរាជ័យជាច្រើនគេក៏បានលទ្ធផលគេក៏មានរូបមន្តជោគជ័យរបស់គេហើយពេលខ្លះភាពជោគជ័យរបស់គេបានឆ្លងកាត់នៅការបងប្រាក់ជាច្រើនអស់លុយជាច្រើនហើយយើងគ្រាន់តែអញ្ជើញគេហូបបាយបន្តិចបន្តួចហេតុអីយើងមិនអញ្ជើញគេទៅពេលខ្លះគេជាចៅក្រមគេជាមេធាវីគេជាព្រះរាជអាជ្ញាគេរៀនអស់លុយមកកណកកោកគេរៀនអស់លុយអស់ពេលវេលាជាច្រើនហើយយើងគ្រាន់តែទៅចងមិត្តភ័ក្តិជាមួយគេរាប់អានគេជាមិត្តភ័ក្តិថាឯងរាប់ឲ្យទៅរាប់អានមេធាវីចៅក្រមព្រះរាជអាជ្ញាដើម្បីស្អីស្អីគោម្ដងអីយើងត្រូវតែស្គាល់យើងត្រូវតែស្គាល់មនុស្សនេះគ្រាន់តែជាការឧទាហរណ៍មួយថាអ្នកដែលមានមុខងារសំខាន់មួយតែយើងអាចរាប់អានអ្នកដែលមានមុខងារផ្សេងទៀតបើយើងចង់រាប់អានហើយបើយើងមិនចង់រាប់អានអ្នកណាដែលយើងមិនចង់រាប់អានក៏ជាសិទ្ធិសេរីភាពរបស់យើងអ្នកខ្លះគាត់ជាបណ្ឌិតប្រកែកខាងចំជ្រូកដែលគាត់រៀនអស់រាប់ម៉ឺនដុល្លារពីវិធីសាស្ត្រចំជ្រូក
ឥឡូវយើងគ្រាន់តែចំណាយ4-500ដុល្លារទិញកដោទៅជួបគាត់ដើម្បីដឹងពីវិធីសាស្ត្រចិញ្ចឹមជ្រូកហេតុអីអារឿងចឹងយើងអត់ធ្វើវាមានផលប្រយោជន៍ជាច្រើនក្នុងការរាប់អានមនុស្សដែលយើងត្រូវតែប្រកែកតំណែងតំណងតាំងពីក្នុងសភាពធម្មតាហើយកុំអាងដល់គេអស់ចាបានយើងទៅតំណែងតំណងគេអានឹងជាការហត់កាកសម្លឹងកាកហើយឬក៏ហត់ទឹកសម្លឹងកាកហើយគេសប្បាយរីករាយណាស់នៅពេលដែលគេអន់ក្រយើងទៅតំណែងតំណងគេសែបគប់គេតែនៅពេលដែលគេធូធាហើយគេខ្ពង់ខ្ពស់ហើយគេជោគជ័យហើយយើងទៅតំណែងតំណងគេវាអាចមានន័យផ្សេងហើយវាក៏បញ្ជាក់អំពីចរិតមិនល្អរបស់យើងដែររាប់អានមនុស្សក៏មើលងាយមនុស្សអសោះមនុស្សដូចគ្នាយើងមើលមិនដឹងថាអ្នកណាកើតជាស្អីអ្នកណាคล้ายទៅជាស្អីទេអញ្ចឹងពេលនេះទោះជាអ្នកណានៅសាមញ្ញធម្មតាយ៉ាងម៉េចក៏ដោយរាប់អានគាត់ដើម្បីជាទម្លាប់របស់យើងផងដើម្បីបង្កើតចរិតលក្ខណៈរបស់យើងផងដើម្បីបង្កើតអត្តចរិតឲ្យយើងផងលើកលែងតែអ្នករកស៊ីខុសច្បាប់ទេដែលយើងមិនរាប់អានដូចជាគ្រឿងញៀនដូចជារកស៊ីឈើកញ្ញូងដូចជារកស៊ីបំផ្លិចបំផ្លាញសង្គមផ្សេងៗអានឹងបាច់រាប់អានវាទេការរាប់អានមនុស្សធន់នឹងទៅ selfie ជាមួយមនុស្សធន់នឹងវាខូចកិត្តិយសរបស់យើងវាខូចគេឈ្មោះរបស់យើងហើយអាចនឹងជាប់ដានគេទៀតណាសម្រាប់មនុស្សល្អល្អទាំងឡាយទោះជាពេលនេះគាត់នៅទូចប៉ុណ្ណាក៏ដោយក្រប៉ុណ្ណាក៏ដោយឋានៈណាក៏ដោយលហេមលហាំវេទនីរត់ម៉ូតូឌុបរត់អាទុកទុកអីយ៉ាងម៉េចក៏ដោយគឺរាប់អានគាត់ហើយកាលណាយើងរាប់អានមនុស្សកាន់តែច្រើនយើងនឹងទទួលបានផលកាន់តែច្រើនដែលកុំឲ្យមានការរំពឹងទុកថាយើងនឹងទទួលបានផលយើងអាចនឹងគិតទុកថាថ្ងៃក្រោយពិភពលោកនឹងមានការប្រែប្រួលហើយបើសិនជាម្នាក់នេះមានបញ្ហាម្នាក់នោះមានបញ្ហាយើងអាចជួយបានយើងជួយយើងអាចនឹងគិតទុករបៀបហ្នឹងហើយបើយើងមានបញ្ហាយើងអាចពឹងបានយើងនឹងពឹងយើងរាប់អានគេបែបហ្នឹងការរាប់អានមានញាតិកាន់តែច្រើនយើងមានទ្រព្យកាន់តែច្រើនអានេះបើយើងនិយាយអំពីទ្រព្យយើងមានញាតិកាន់តែច្រើនពេលយើងបើកហាងទៅញាតិទាំងនោះជាអតិថិជនរបស់យើងយើងមានញាតិកាន់តែច្រើនពេលដែលយើងរៀបការគាត់ជាភ្ញៀវមកចង់ដៃការយើងឧទាហរណ៍ថាស្គាល់មនុស្ស10,000នាក់ទៅហើយម្នាក់ចង់100ដុល្លារទៅប្រហែលហើយ100,000ដុល្លារបាត់ហើយមែនទេស្គាល់មនុស្ស10,000នាក់បើសិនជាម្នាក់1លានដុល្លារបាត់ហើយស្គាល់មនុស្ស10,000នាក់ម្នាក់ចង់100ដុល្លារ1លានដុល្លារស្គាល់មនុស្ស1,000នាក់ម្នាក់ចង់100ដុល្លារ100,000ដុល្លារបើសិនជាពន្លឺទិញផ្ទះមួយកក់គេ 30% ទិញផ្ទះមួយកក់គេ 30% ហើយនៅសល់ 70% ទៀតត្រូវបង់ម្លោះអញ្ចឹងបង្កើតកម្មវិធីឡើងផ្ទះមួយទៅបង្កើតកម្មវិធីឡើងផ្ទះទៅស្គាល់មនុស្ស1,000នាក់ម្នាក់ចង់ដៃតែ100បាត់100,000ដុល្លារបាត់ហើយមែនទេនេះគុណប្រយោជន៍នៃការស្គាល់មនុស្សប៉ុន្តែបងប្រាប់ហើយប្រាប់ទៀតណាកុំឲ្យរាប់អានមនុស្សដោយសារតែចង់បានប្រយោជន៍ពីគេប៉ុន្តែគឺការរាប់អានមនុស្សដើម្បីរួមជាមួយគាត់បង្កើតនូវផលប្រយោជន៍អានេះជារឿងត្រឹមត្រូវកុំរាប់អានមនុស្សដើម្បីតែយកប្រយោជន៍ពីគេរាប់អានមនុស្សដើម្បីគិតថាមនុស្សនឹងថ្ងៃក្រោយអាចរួមដាក់ការជាមួយយើងនៅលើវិស័យអ្វីមួយលើកិច្ចការងារណាមួយបង្កើតបានផលប្រយោជន៍ដ៏ធំដុំឬក៏បង្កើតបានផលប្រយោជន៍ថ្មីមួយទៀតដែលទាំងអស់គ្នាពេញចិត្តរីករាយទទួលយកទាំងអស់គ្នាយើងអាចនឹងបង្កក់កូនយើងអាចនឹងរៀបការយើងអាចនឹងបង្កក់កូនយើងអាចនឹងធ្វើបុណ្យខួបកំណើតយើងអាចនឹងធ្វើពិធីឡើងផ្ទះយើងអាចនឹងធ្វើពិធីរំលឹកអាពាហ៍ពិពាហ៍អញ្ចឹងបើយើងស្គាល់មនុស្សកាន់តែច្រើនពេលយើងបង្កើតកម្មវិធីទាំងអស់ហ្នឹងទៅក៏យើងបានលុយច្រើនដែររូបមន្តរបស់មហាសទ្ធិគាត់ប្រាប់ថាបើអ្នកចង់បានលុយ1,000,000ដុល្លារអ្នកត្រូវបង្កើតមិត្តភាពឲ្យបាន1,000,000នាក់បើសិនជាមិត្តភាព1,000,000នាក់នោះ1,000,000នាក់ហ្នឹងយើងខ្ចីគាត់1ដុល្លារយើងនឹងបាន1,000,000ដុល្លារយក1,000,000ដុល្លារហ្នឹងយកទៅចងការប្រាក់គេក្នុងមួយខែបាន10,000ដុល្លារមកវិញយក10,000ដុល្លារហ្នឹងយកដើរសងគេវិញសងគេមួយខែបាន10,000នាក់មួយខែបាន10,000នាក់
យើងខ្ចីគេម្នាក់$1ម្នាក់$1អត់ការប្រាក់ទេប្រាក់មិត្តភ័ក្ដិយើងថា$1ដែលខ្ញុំខ្ចីហ្នឹងកុំយកការប្រាក់ដល់ពេលយើងបាន $1,000,000យើងយកទៅចងការគេយើងយកការប្រាក់មែនទេហើយអ្នកខ្លះទៀតកុំថាឡើយ$1ឥឡូវនេះ$10សុំគ្នាបានហ្នឹង$100ឲ្យសុំគ្នាបានតាប៉ុន្តែយើងកុំឲ្យសុំណាសុំអន់ណាប៉ុន្តែអានេះបងគ្រាន់តែឧទាហរណ៍ថាគុណប្រយោជន៍នៃការទំនាក់ទំនងនៃការស្គាល់មនុស្សគឺបែបហ្នឹងពេលណាយើងស្គាល់មនុស្សកាន់តែច្រើនគឺយើងធ្វើអ្វីៗក៏ស្រួលពីព្រោះមនុស្សច្រើនទាំងអស់នោះគាត់មកចូលរួមចឹងវាទាមទារឲ្យយើងមានអេរិយាបទល្អដើម្បីយើងប្រកែកទំនាក់ទំនងមនុស្សគឺយើងត្រូវធ្វើជាមនុស្សដែលមានអេរិយាបទល្អពីព្រោះអេរិយាបទវាគឺជាគ្រឿងលម្អជាគ្រឿងទាក់ទាញដែលធ្វើឲ្យមនុស្សស្រឡាញ់ចូលចិត្តអេរិយាបទរបស់យើងមានអីខ្លះអេរិយាបទមានរស់រាយរាក់ទាក់សុភាពរាបសារចេះអោនលំទោនមានសីលធម៌មានគុណធម៌មានសុចរិតភាពចេះជួយយកអាសាអ្នកដទៃមានកេរ្តិ៍ឈ្មោះល្អប្រព្រឹត្តតែរឿងត្រឹមត្រូវគិតតែរឿងជួយដល់អ្នកដទៃហើយនៅក្នុងចិត្តរបស់យើងគឺពោពេញដោយសេចក្តីអំណរសាទរអញ្ចឹងនៅពេលដែលយើងក្លាយទៅជាមនុស្សម្នាក់ដែលមានអេរិយាបទល្អត្រឹមត្រូវមនុស្សជុំវិញខ្លួនយើងស្រឡាញ់ចូលចិត្តយើងគ្រួសារយើងស្រឡាញ់ចូលចិត្តយើងហើយផ្ដើមចេញពីគ្រួសារស្រឡាញ់ចូលចិត្តអ្នកដទៃស្រឡាញ់ចូលចិត្តអ្នកភូមិស្រឡាញ់ចូលចិត្តអ្នករួមការងារស្រឡាញ់ចូលចិត្តអ្នកខេត្តស្រឡាញ់ចូលចិត្តរហូតដល់ថាមនុស្សក្នុងសង្គមស្រឡាញ់ចូលចិត្តហើយនៅពេលដែលគេស្រឡាញ់ចូលចិត្តយើងខិតខំធ្វើឲ្យគេស្រឡាញ់ចូលចិត្តកាន់តែខ្លាំងថែមទៀតបើយើងជាមនុស្សដែលបំភ្លេចនៅផលប្រយោជន៍ខ្លួនឯងដើម្បីជួយអ្នកដទៃឲ្យទទួលបាននៅផលប្រយោជន៍សិនហើយចាំរួមគ្នាបង្កើតផលប្រយោជន៍រួមនោះយើងនឹងមិនខ្វះអ្នកដែលមានការទំនាក់ទំនងជាមួយយើងឬមិនខ្វះអ្នកដែលស្រឡាញ់រាប់អានយើងទេបើយើងជាមនុស្សដែលគិតតែពីផលប្រយោជន៍រាប់អានគេដើម្បីផលប្រយោជន៍ខ្លួនឯងរាប់អានគេដើម្បីផលប្រយោជន៍ខ្លួនឯងរាប់អានគេដើម្បីផលប្រយោជន៍រឿងផលប្រយោជន៍ជាការពិតនៅណាក៏ចង់បានដែរប៉ុន្តែយើងត្រូវតែរកផលប្រយោជន៍តាមវិធីរួមគ្នាបង្កើតប្រយោជន៍មិនមែនយកផលប្រយោជន៍តាមរយៈទៅរាប់អានគេដើម្បីយកប្រយោជន៍ពីគេទេរួមគ្នាដើម្បីបង្កើតផលប្រយោជន៍រួមគ្នាដើម្បីបង្កើតផលប្រយោជន៍រួមហើយផលប្រយោជន៍នោះអាចម្ដងគេម្ដងយើងផលប្រយោជន៍នោះគឺថាអាចថាយើងរៀបការគេមកចង់ដៃការយើងអាចថាគេរៀបការយើងទៅចង់ដៃការគេអញ្ចឹងវាធ្វើឲ្យយើងបានទុនរកស៊ីម្ដងម្នាក់អាចថាគេសម្ពោធហាងយើងទៅចូលរួមក្នុងហាងរបស់គេទិញរបស់របរគេដល់ពេលគេសម្ពោធហាងវិញយើងទៅជួយទិញរបស់របរគេវិញគឺម្ដងម្នាក់ម្ដងម្នាក់ក៏ជាការបង្កើតនូវផលប្រយោជន៍រួមដែរកុំឲ្យយើងគិតតែពីផលប្រយោជន៍ពីគេយើងនឹងក្លាយទៅជាមនុស្សឯកាលើផែនដីនឹងដើរផ្លូវមួយម្នាក់ឯងហើយយើងចង់ក្លាយទៅជាមនុស្សដែលមានមនុស្សដើរតាមច្រើនយើងត្រូវមានចិត្តទូលំទូលាយតើតែចិត្តទូលំទូលាយទើបយើងអាចដាក់មនុស្សបានច្រើនអញ្ចឹងផែនដីនឹងយើងដើរផ្លូវមួយយើងដើរទាំងអស់គ្នាមិនផ្លូវមួយដើរម្នាក់ឯងទេសម្រាប់លោកអ្នកដែលមានសំណួរចង់សួរអាចចុះសិននៅក្នុងខមមិនបាននៅសំណួរដ៏ជាក់លាក់របស់លោកអ្នកយើងខ្ញុំនឹងជ្រើសរើសយកសំណួររបស់លោកអ្នកមកបកស្រាយសូមអរគុណ